ពិតជាស្រឡាញ់ការងារខ្លាំងណាស់ទៅលំហែនៅសហរដ្ឋអាមេរិកជិត2ខែទៅហើយសកុននិសាគ្រាន់តែត្រឡប់មកខ្មែរវិញភ្លាមចុះពីលើយន្តហោះមិនទាន់ឡើងឆាកច្រៀងផ្លេតតែម្ដងឆ្នេះ stand up ក៏ដូចជា page new នឹងធ្វើការលំអិតព្រមីនេះបាត់យើងឃើញថានៅក្នុងពេលថ្មីថ្មីនេះអ្នកគ្រប់ត្រូលតាមដានពីជីវិតឯកជនរបស់តារាចម្រៀងស្រីអ្នកនាងសកុននិសាបានជ្រាបរួចមកហើយកាលពីខែសីហាឆ្នាំ2023កន្លងទៅអ្នកនាងបានសម្រេចចិត្តទៅសម្រាកពីសិល្បៈមួយរយៈដើម្បីហោះហើរទៅសហរដ្ឋអាមេរិកដើរលេងកម្សាន្តនិងរស់នៅទីនោះអស់មួយរយៈពេលខ្លីផងដែរតែទោះបីជាយ៉ាងណាមកដល់ពេលនេះរយៈពេលជិត2ខែទៅហើយដែលអ្នកនាងសកុននិសាបានទៅរស់នៅលើទឹកដីដុល្លារសហរដ្ឋអាមេរិកនោះដោយបានឃើញអ្នកនាងបង្ហោះនៅរូបភាពជាច្រើនបង្ហាញពីសកម្មភាពដល់លេងកំសាន្តប្លែកៗផ្ដិតជាមួយនឹងរូបភាពស្អាតស្អាតនៅទីនោះតែម្ដងស្រាប់ជាមួយគ្នានោះផងដែរក្រោយពីសម្រាប់ពីសិល្បៈនឹងបានទៅរស់នៅក្រៅប្រទេសមួយរយៈពេលកន្លងទៅហើយនោះមកដល់ថ្ងៃទី29ខែកញ្ញាឆ្នាំ2023នេះតារាចម្រៀងស្រីដ៏ល្បីឈ្មោះសកុននិសាក៏បានវិលត្រឡប់មកប្រទេសកម្ពុជារបស់យើងវិញហើយក៏ឃើញថាគ្រាន់តែមកដល់ប្រទេសកម្ពុជាយើងផ្លេតចុះពីលើយន្តហោះមិនទាន់បានប្រមាណផងអ្នកនាងក៏បានឡើងឆាកប្រគំតន្ត្រីច្រៀងផ្លេតតែម្ដងនេះបើយើងទៅតាមបណ្ដាញសង្គម Facebook របស់ពិធីការនីប៉ែនសិរីពេជ្រដែលបានធ្វើការបង្ហោះនៅរូបភាពជាមួយនឹងអ្នកនាងសកុននិសាភ្ជាប់ជាមួយនឹងពាក្យពេចន៍សរសើរចំពោះអ្នកនាងថាសរសើរបងនិសាណាស់ចូលពីយន្តហោះភ្លាមឡើងឆាកផ្លេតតែម្ដងគាត់នឹកកាងានឹងនឹកឆាកពេកសកុននិសាដោយតែប្រិមិត្តបានជ្រាបរួចទៅហើយអ្នកនាងសកុននិសាគឺបានទៅឯសហរដ្ឋអាមេរិកជិត2ខែទៅហើយនៅក្នុងដំណើរកំសាន្តរបស់ខ្លួនក្រោយពីសម្រាកពីវិស័យសិល្បៈរបស់ខ្លួនមួយរយៈនោះបាត់ហើយក្រោយពីសម្រាកលំហែកាយលំហែគូក្បាលរបស់ខ្លួននៅឯទឹកដីសហរដ្ឋអាមេរិកមួយរយៈហើយអ្នកនាងសកុននិសាចាប់ផ្ដើមនឹករលឹកទៅដល់ការងាររបស់ខ្លួននៅក្នុងវិស័យសិល្បៈនោះផងដែរក្រោយពីចុះពីយន្តហោះមកពីទឹកដីសហរដ្ឋអាមេរិកហើយនោះក៏ឡើងឆាកផ្លេតតែម្ដងបានចឹងប្រមានឲ្យយើងខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់ហើយក៏សូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ប្រិមិត្តក្នុងការទស្សនាវីដេអូនៅលើ Channel Stand Up ក៏ដូចជា Page Suñu របស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា